Ramos បោះពាក្យសម្ដីធ្ងន់ៗក្រោយ PSG ត្រូវជួបជាមួយនឹង Real Madrid នៅវគ្គ 16 ក្រុមចុងក្រោយ ការចាប់ឆ្នោតវគ្គ 16 ក្រុមចុងក្រោយនៃពានរង្វាន់ UEFA Champions League លើកទី 2 បានចេញជាលទ្ធផលក្រោយការចាប់ឆ្នោតលើកទី 1 ត្រូវបានលុបចោលដោយសារបញ្ហាបច្ចេកទេស ខាងក្រោមនេះគឺជាគូប្រកួតសម្រាប់វគ្គ 16 ក្រុមចុងក្រោយ ក្លឹប Saber ត្រូវប៉ះជាមួយនឹង ក្រុម SC Bayern Munich ក្លឹប Sporting Lisbon ត្រូវជួបជាមួយនឹង Mekhiu Manchester City ក្លឹប Benfica ត្រូវជួបជាមួយនឹង ក្លឹប Ajax ក្លឹប Tokyo Chelsea ត្រូវជួបជាមួយនឹង ក្លឹប Leeds ក្លឹប Atletico de Madrid ត្រូវប៉ះជាមួយនឹង Manchester United ក្លឹប Villarreal ត្រូវជួបជាមួយនឹង Juventus ក្លឹប Inter Milan ត្រូវជួបជាមួយនឹង Hongkong Liverpool ចំណែកឯក្រុមចុងក្រោយគឺ PSG ត្រូវជួបជាមួយនឹង ដៃគូចាស់ Real Madrid គូបញ្ជាក់ដឹងផងដែរថាអតីតកីឡាកររបស់ Real Madrid បច្ចុប្បន្នកំពុងលេងឲ្យ PSG មានរហូតដល់ទៅ 4 រូបដែលមានដូចជា Sergio Ramos, Kylian Navas, Angel Di Maria និង Hakimi ខណៈ Sergio Ramos បានបោះពាក្យសម្ដីថា ខ្ញុំ ត្រូវតែការពារក្រុមរបស់ខ្ញុំ ហើយ ខ្ញុំ សុខចិត្តស្លាប់ជាមួយនឹង PSG សម្រាប់ការប្រកួតវគ្គ 16 ក្រុមចុងក្រោយជើងទី 1 គ្រោងនឹងធ្វើនៅថ្ងៃទី 15 ខែកុម្ភៈ ចំណែកឯជើងទី 2 គ្រោងនឹងធ្វើនៅថ្ងៃទី 8 ខែមីនាឆ្នាំ 2022 លើសពីនេះរូបមន្តថ្មីនឹងដាក់ឲ្យប្រើប្រាស់គឺគេលេងគិត Home Away Go ឬក៏ហៅថាក្របបាលក្នុងដីក្រៅដីទៀតហើយសូមអរគុណចំពោះការគាំទ្រត្រយង Big News